បាទឲ្យក្រសួងវប្បធម៌វិចិត្រសិល្បៈដើម្បីត្រៀមឯកសារដើម្បីចុះបញ្ជីសង្គ្រាននៅកម្ពុជាឲ្យរួចរាល់នៅឆ្នាំក្រោយនេះដើម្បីយើងអាចចូលនៅក្នុងឆ្នាំ2021ដើម្បីកុំឲ្យមានមន្ទិលសង្ស័យមានការបោះឆ្នោតផ្សេងៗ